លោករដ្ឋមន្ត្រីក្រសួងព័ត៌មានខៀវកញ្ញារិទ្ធបានសរសេរនៅក្នុង Facebook របស់លោកក្នុងន័យគាំទ្រនិងសរសើរដល់ក្រុមហ៊ុនកូនខ្មែរដែលមានស្នាដៃផលិតកញ្ចុំផ្កាម្រេចសរីរាង្គកពតយ៉ាងដូចថាផលិតផលថ្មីមួយទៀតរបស់កម្ពុជាលើទីផ្សារអន្តរជាតិនោះគឺជាតែកំចាត់ជាតិពុលម៉ាកគីរុំរបស់ផលិតរបស់ក្រុមហ៊ុន Confiril ដែលធ្វើឡើងពីតូងម្រេចកម្ពុជាបាទបច្ចុប្បន្នក្រុមហ៊ុននេះបានមានអាជ្ញាប័ណ្ណផ្ដាច់មុខពីរូបមន្តផលិតចេញពីតែជិត50ប្រទេសហើយបាទអូគាត់បាននាំចេញប្រភេទផលិតផលនេះ50ប្រទេសហើយបាទតែកញ្ចុំផ្កាម្រេចកម្ពុជានេះត្រូវបានបង្កើតដោយក្រុមហ៊ុន Confiril ហើយទទួលបានវិញ្ញាបនបត្របញ្ជាក់ពីកម្មសិទ្ធិបញ្ញាដែលបានកែច្នៃតែម្រេចពីទងផ្កាម្រេចសុទ្ធ 100% ពីប្រទេសបារាំងអាមេរិកកាណាដាជប៉ុនប្រទេសចិនជាដើមអ្នកជំនួញលោកហៃលីហៀងស្ថាបនិកក្រុមហ៊ុន Confiril និងក្រុមហ៊ុនអសុទ្ធ PPM បានបញ្ជាក់ថាវិញ្ញាបនបត្រកម្មសិទ្ធិបញ្ញាជាលក្ខណៈអន្តរជាតិនេះគ្មាននរណាម្នាក់ឬក្រុមហ៊ុនក្នុងស្រុកនិងអន្តរជាតិណាមួយអាចលួចចម្លងរូបមន្តគម្របគំហើញតែកញ្ចុំផ្កាម្រេចកម្ពុជារបស់ក្រុមហ៊ុននេះបានទេបាទរយៈពេល20ឆ្នាំបាទរយៈពេល20ឆ្នាំក្រៅពីរសជាតិឈ្ងុយឆ្ងាញ់នៅក្នុងតែកញ្ចុំផ្កាម្រេចកម្ពុជានេះក្រុមហ៊ុន Confiril ក៏បានសិក្សាស្រាវជ្រាវឃើញថាមានសារធាតុអាចជួយរំលាយអាហារសម្រកទម្ងន់និងបញ្ចេញជាតិពុលក្នុងខ្លួនផងដែរបាទបាទគឺមានបញ្ចោច្រើនបងន័យថាអាយដងខៀវកញ្ញរិទ្ធលោកបិទមិនផ្នែកខាងសុខភាពប៉ុន្តែផ្នែកខាងព័ត៌មានលោកបានស្រាវជ្រាវបាទទទួលបានលទ្ធផលល្អគឺលោកបានកោតសរសើរទៅក្រុមហ៊ុនបាទ Confiril បាទដែលបានផលិតបាទតែកញ្ចុំម្រេចណាបាទតែកញ្ចុំតោម្រេចបាទម្រេចបាទដែលអាចលក់រហូតដល់ប្រទេសអឺរ៉ុបបាទសហគមន៍អឺរ៉ុបទៀតហើយក្នុងនោះវាអាចធ្វើឲ្យមានសុខភាពល្អទៀតផងអញ្ចឹងវិជាបុរដ្ឋយើងសង្ឃឹមថានឹងប្រើប្រាស់នៅក្នុងស្រុកក៏ដើម្បីសុខភាពរបស់យើងដែរព្រោះថាតែនេះគឺធ្វើឲ្យយើងមានសុខភាពល្អមិនផ្លាញបាទចំណុចនេះយើងចង់ឲ្យថ្នាក់ដឹកនាំឬក៏អាជីវករដែលធ្វើអ្វីមួយមួយឲ្យប្រកបនិយមនោះគឺមានការគ្រប់គ្រងនៅក្នុងស្រុកហើយបាទអញ្ចឹងឧទាហរណ៍ថាផលិតផ្លែឈើបើស្វាយចំស្វាយថាតើធ្វើយ៉ាងម៉េចហេតុផលវាផ្លែទុំបើសិនជាលក់បោះទៅទីផ្សារអត់តាន់យើងត្រូវយកធ្វើអីនោះកុំបោះបង់ចោលបើមានប្រយោជន៍បើយើងបង្កើតដើមស្វាយដាំដុះចេញផ្លែហើយស្រាប់តែយកទៅលក់អត់កើតផលិតផលនោះយ៉ាងម៉េចបាទដាក់ថ្នាំជ្រុលប្រើថ្នាំគីមីជ្រុលវាធ្វើឲ្យខូចសុខភាពតដែលអញ្ចឹងបើសិនជាយើងធ្វើឲ្យមានគុណភាពបាទធ្វើឲ្យមានគុណភាពនៅប្រទេសគេយើងសិក្សាមើលដូចខ្ញុំធ្លាប់ដើរទៅធ្វើកម្មសិក្សានៅប្រទេសគេអញ្ចឹងឥឡូវយើងមើលតែរឿងដូចទ្រេនអញ្ចឹងគាត់អាចធ្វើឲ្យខ្លះបាទដូចនៅថៃខ្ញុំធ្លាប់ទៅបាទក្នុងនោះសាព័ត៌មានក្រុមព័ត៌មានរបស់យើងនឹងទៅជាង21ស្ថាប័នបាទទៅចូលរួមបាទទៅ Farm Trip នោះទួលបានគឺថាខ្ញុំណែដល់ច្រើនបាទនិយាយពីទ្រេនវិញបាទគេផលិតទៅជាពេលខ្យល់ទៀតហ៎បាទទៅជាដូចជារីសាឡាត់យើងណារឹតដៃរឹតជើងអីវាឈឺសាឡាក់ឈឺអីរឹតបាទកុំឲ្យមានហើមកុំឲ្យមានអីគឺជួយសម្រួលបាទហើយអាចបង្កើតទៅជាព្រេងកូឡាផ្សេងផ្សេងបាទហើយនឹងគេធ្វើឲ្យវាទៅជាក្រៀមបាទបើន័យថាបើសិនជាយើងលក់ទៅវាទីផ្សារវាយទៅទីផ្សារអត់តាន់យើងវាដោះមកច្រើនពេកយើងត្រូវអីផលិតទៅជារបស់ក្រៀមយើងទុកប្រើរយៈពេល3ខែឬក៏6ខែសម្រាប់ដំណើរការលក់នៅក្នុងទីផ្សារក្នុងប្រទេសនឹងនាំចេញបានទៀតនេះយើងធ្វើមិនឲ្យមានប្រយោជន៍ចឹងបាទហើយដូចយើងរាល់ថ្ងៃប្រជាជនប្រជាពលរដ្ឋយើងមួយចំនួនឃើញស្វាយខ្លះលួយចោលបាទដូចអត់ចេះស្ដាយសំណល់របស់ដែលបង្កើតមកសួរថាគាត់ធ្វើមិនបាទគាត់ខ្ជិលមិនគាត់ខ្ជិលទេមកពីអាជ្ញាធរដែនដីហ្នឹងគាត់មិនមានចំណេះដឹងជំនាញហ្នឹងដែរមូលហេតុអីគាត់ដឹងតែបានផលគាត់អត់ដឹងនិយាយពីទីផ្សាររបៀបម៉េចអត់ដឹងថាតែផលិតវត្ថុធាតុដើមនោះយ៉ាងម៉េចដើម្បីឲ្យទៅជាតំណាប់ស្វាយតំណាប់អីកើតនោះបាទ
bà tân áp xoài mẹ tân áp tân tân nãy như thơi rừng mà sôi giang mà bà chẳng dương mà đốt mà đá vì chi chi viện chẳng lúc ấy đó quạt cô đắng quạt mền cày quạt mền trên được kéo một tay là thơi cà bay bạn không cua xa thì ấy quạt nơi chung kia dùng láng đấy ao kia cả lên thằng ngày láng một lâm láng trên thơi cà rô xí bên sài bay hay dẹp ra một lâm láng à lâu bao năng ná kề bao năng ná thay anh miền say sài bay bà ông con trăn bà thành công tham tê dương năng to mà tại áp vật bằng to tiệt và ni him chọn giấy thao về mền lươn về giấy bàn tay dương cao mình bàn tay bàn đó khả năng về đây để sao mới khơi pi là bàn đặt pho này đôi chia tay cái chồng này tay cái chồng này thôi nhé thằng do pi ấy cái mền do pi sắc tay nè do pi mà rách chứ mà chắc cái nào mà rách sắc miên bây giờ tay chia tay hay hầu bấy miên sắc hiệp tiệt hay luôn tao đo khả năng của tê tiệt ấy cần mở năng mình miên bây giờ năng hai chân person ba bob on rồi dương từ học nia ba nó na chụp nơi bảy nhà cái thằng sọc hiệp ba trong ai làm việc hai ban sưu rồi sầm rọ từng ngôn rồi bật lên chết bồ nó khlu nút sau mình chơi nó khi nia nhắm tay cần chôm mà ca mà đi tới ba đời tham miên ai đóng khe cài nhớ còn chui lóng xe ai hai ba mình khổ nó đi ba